អាគុណខ្មែរហើយគឺឡៅចន្ទ្រាបាទប៉ះជាមួយនឹងគុណក្រុងថេបបាទគុណក្រុងថេបក្រុងថេបនេះមកដំបងល្បីហ៎បៃផលសុភ័ណ្ឌត្រឡប់គេអាកែងវត្តមកគាត់ហ៎តែក្រោយមកក៏ប៉ះគុណទីម៉ាគុណទីម៉ាបៃដល់ព្រំផែនអីហើយតែមកក៏គាត់មានឈ្នះមានចាញ់ប៉ះវងដ ாய் បាទគឺថៃជាធម្មតានេះបាទកឡូរបស់គេគឺគេបៃ3ប្រភេទទៅជារឿងធម្មតាបាទថាបៃ63កន្លះទៅគេអាចបៃ65 67បាទបៃ65 67 69អីចឹងទៅឡៅចន្ទ្រាចាប់ដើមស្ដារមុខមាត់របស់ខ្លួនឡើងវិញបដាប្រកួតចុងក្រោយអត់ទៅបានល្អទេសន្លប់បោះកងថៃឡែនឡើប៉ះគុណក្រុងថែបសិនក្រុងថែបនេះមកសង្វៀននេះលើកទី1តែនៅសង្វៀនផ្សេងក៏ធ្លាប់មកហើយគេអរណលីកៃខ្វេបាទកៃបាគាត់ប្រហែលមកមិនបានដែរចឹងហ្នឹងក៏ធំដែរចង់ខ្ពស់ជាងឡៅចន្ទ្រាទៀតបាទចង់ខ្ពស់ជាងអីខ្ពស់ជាងតែម្ដងបាទមើលទៅធោកតិចមកចង់ខ្ពស់ជាងនេះបោះស្ដាមមួយរបស់ចន្ទ្រាចន្ទ្រាគាត់ដាក់ចិត្តយកសាច់ស្អាតឡើងវិញបន្ទាប់ពីរឿងដោះពោះតិចតិចមកបាទឆ្វេងមកជើងរបស់ចន្ទ្រាថ្ងៃនេះ9 11មក3អ្នកតែម្ដងបាទបុកពីបុលក៏ល្អដែរបាទមកពី9 11បាទកឡូ54នេះឈ្នះអេលីនសវណ្ណម៉ៃហើយព្រមសំណាងមកពី9 11ឈ្នះ2ហើយនៅតែចន្ទ្រាមួយនេះទៀតទេមកពីខាង9 11កូនសារគ្រូហងសឿនហើយបន្តគូទៅដល់ហើយគូអាចព្រាត់បាទរឿងសុភ័ណ្ឌប៉ះឌីសុភីអូយបាទមកជឿរបស់អាគុណក្រុងថែបគុណក្រុងថែបក្រុងថែបក៏ដល់ហ่ะអ្នកបាងកកអ្នកមកអ្នកទីក្រុងបាទអ្នកទីក្រុងបាងកកហើយក្រុងថែបនៅសរិនទេបាទអាចទៅរស់នៅបាងកកយើងទៅអូយបាទពួកជើងមកជើងរបស់អាគុណក្រុងតេមធ្វើឲ្យចន្ទ្រាកិច្ចធៀងតិចតិចឯណាតែប្រយ័ត្នតែចូលស្គាមឯអាចនឹងសន្លប់ដែរចន្ទ្រាធ្លាប់កិច្ចចឹងដែរចូលស្គាមការប៉ះជាមួយនឹងខ្លាគុណសឹកតបជើងកោររបស់ចន្ទ្រាពីរជើងកំពុងតែស្ទងអូយបាទទាត់ស្ដាំបាយស្ដាំរបស់ក្រុងតេមយោយរបបាក់ចូលដែរបាគីវេងអូយលូឆ្វេងមួយដៃរបស់ចន្ទ្រាអត់ទាត់ស្ដាំបាយស្ដាំរបស់ខុនក្រុងតេមតាហ៊ានដូចគ្នាដាក់ទាំងពីរហ្នឹងចន្ទ្រាតាហ៊ាន911គឺខាងឆាត់យោងចាប់ទឹកទី1នឹងឲ្យអ្នកតស៊ូបានកាន់តែយូរបាទវិសាគោជូលអ្នកនឹងអាចជារង្វាន់ទីក្រោយមានរថយន្តម៉ាស្ដាមានម៉ូតូហុងដាត្រីមលុយសុទ្ធ5000ដុល្លារ500ដុល្លារ100ដុល្លារនិងរង្វាន់ទីក្រោយទៀតបាទបើគាត់ឃើញរូបខេមបាទគឺស្មើនឹង500ដុល្លារហើយបាទឈ្នះរង្វាន់យើងមើលទឹកពីបាទទឹកពីដូចព្រោះសំណាងដែរទៅបាទសម្រាប់ចន្ទ្រាព្រោះសំណាងថាទឹកពីដាច់គាត់ថាទឹកពីដឹងថាវាយស្ទងបានប៉ុន្មានក៏វាយដែរចូលវាយលៀមឯណាសន្លប់បាត់បាទអញ្ចឹងព្រោះសំណាងធ្វើបានមួយមើលចន្ទ្រាវិញម្ដងទឹកពីហើយអាយ៉ាបាទនេះអាក្បាច់ហ្នឹងក្បាច់ហ្នឹងស៊ីផលសុភ័ណ្ឌមកដបគេបង្អស់អត់ទាន់មានណាដឹងវត្តផ្លាប់តាមតែក្លាប់គេដឹងបាទគេដឹងក៏គេបាត់ជាប់តែបើរឿងចាប់បតនីចន្ទ្រាបាទគាត់ឆ្វេងរបស់ចន្ទ្រាចន្ទ្រាក៏ជាបច្ចុប្បន្នអាការថា kick boxing ទៅស៊ីហ្គេមដែរអញ្ចឹងរៀនទាត់រៀនបាត់បាចន់អូយបាទនេះទាត់ហ្នឹងប្រយ័ត្នអូយឆ្វេងរបស់ចន្ទ្រាចូលចាប់អោបចាប់អោបអូយបាទគាត់បើបាទចាប់ចន្ទ្រាបានព្រោះថាគាត់ថៃប្រជាតសាចន្ទ្រាថារឹងណាស់ដៃគាត់ឆ្វេងបាយឆ្វេងរបស់ចន្ទ្រាគាត់ឆ្វេងរបស់ចន្ទ្រាអូយបាទមកជើងឡើងប៉ើងអត់ទាត់ចឹងមិនសមមក kick boxing នេះអត់ឆ្វេងរបស់ចន្ទ្រា
ទៅទៀតអត់ឆ្វេងចូលចាប់អប់បាទអូយបានចាប់កាច់ចុះកាច់ឡើងមើលចូលក្បាច់ពួរថ្លាំងបានអត់អត់ទេដោះក្លេះចេញឡោចឡោពីចន្ទ្រាខុនរថិបហើយបាទមកជើងឆ្វេងទៅហើយពីជើងឆ្វេងអត់អត់ខែមកជើងទៀតមកអត់ឆ្វេងមកដែរមកជើងឆ្វេងទៀតអូយបាទចង់គាក់ហើយខុនរថិបទាត់ស្ដាប់សវិញមកជើងដែរអត់ឆ្វេងមកដែររបស់ចន្ទ្រាអត់ទាត់ឆ្វេងរបស់ចន្ទ្រាអត់ទាត់ឆ្វេងទៀតរបស់ចន្ទ្រាអត់ទាត់ឆ្វេងទៀតទាត់ឆ្វេងទៀតទាត់ឆ្វេងទៀតអត់ឆ្វេងស្ដាំកបើអ្នកគាំទ្រប៉ុន្តែរាក់កោខ្មែរអផ្សោចេះទាត់លោកចន្ទ្រាទាត់ឲ្យមើលអត់សំជើងទៀតមកអត់ឆ្វេងពួរទឹកអត់ចាប់ទឹកទី2តាមជួនដៃកោជុលបាទកោជុលគឺគ្រប់ត្រដល់អ្នកតស៊ូគ្រប់គ្រប់រូបបាទកោជុលគឺចៃតវ័នធំជាងគេបាទគឺចៃពិតតែម្ដងដល់ឈានចូលមកដល់ទឹកទី3បង្គោលក្រហមគឺឡៅចន្ទ្រាបាទបង្គោលខៀវគឺខុនក្រុងថែបទឹកទី3ហើយបាទតាត់ស្ដាំអូយបាទប្រយ័ត្នកោទៅចន្ទ្រាអូឆ្វេងមកដៃរបស់ចន្ទ្រាចូលចាប់អប់ទឹកគង់របស់ចន្ទ្រាចាប់ធ្វើឲ្យក្រុងខេមនឹងជាយាមតុបចំហក្រុងថែបសារ៉េរត់តកទៅអូយស្ដាំម្ដាយរបស់ក្រុងថែបទាត់ឆ្វេងរបស់ចន្ទ្រាទាត់ស្ដាំសងទៅវិញរបស់ក្រុងថែបទាត់ឆ្វេងរបស់ចន្ទ្រាទាត់ស្ដាំទៅវិញអត់ទាត់ឆ្វេងចាប់ជើងបានចូលអប់លោកទេសរិនញ៉ែកអត់ទាត់ឆ្វេងរបស់ចន្ទ្រាអត់បោះស្ដាំទៅគេចផត់តាមទៅទៀតទប់ជើងក្រោមរបស់ចន្ទ្រាទប់ឆ្វេងទៀតទប់ស្ដាំសងទៅវិញរបស់ហ៊ុនក្រុងថែបឆ្វេងស្ដាំមួយទៀតថយផត់ទប់ឆ្វេងរបស់ចន្ទ្រាអត់ទាត់ឆ្វេងមួយទៀតចូលបោះជង្គង់របស់ខុនក្រុងថែបចន្ទ្រាថយហើយក៏ចូលឡើងវិញតិចតិចឡោចឡោចន្ទ្រាកាយពិបាកចូលអោបដោយសារខុនថែបវែងឆ្វេងមកដៃជង្គង់របស់ចន្ទ្រាអត់ទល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 ់កាយសង្វៀនបាទលោកទេសរុញឯងគាត់ឆ្វេងបៃឆ្វេងចូលអប់អប់កាច់កាច់ទៅ7 3ជុំអត់មានយាមដោះលមូលបានអូយបាទយ៉ាងណាយាយបាទហើយនេះអាក្បាច់9 11ដែរលមូលបានតែបាត់បាត់ទៅស្រួលកែងផឹងព្រមសំណាងបាញ់វិញបាទធ្វើបានអញ្ចឹងបាទលមូលបានកាច់ហើយឆ្វេងពីរជើងរបស់ចន្ទ្រាឆ្វេង3ជើងអត់ឆ្វេងតាមអូយតែឆ្វេងពេញបែរលោកយ៉ាងណារត់ទៅលើគុំក្រុងថែបទៅហើយក្រុងទី1អូជុលគឺមានគុណប្រយោជន៍3យ៉ាងបាទគឺបង្កើនធម្មពលជួយបង្រឹងស្មារតីនិងធ្វើឲ្យលោកយ៉ាងនោះតស៊ូបានកាន់តែយូរបាទគោលចូលចៃតំបន់ជាច្រើនមានដូចជារថយន្តម៉ាស្ដាម៉ូតូហុងដាត្រីក្រុយសុត $500 $500និង $100
ដល់ទឹកទី4ហើយក្រុងថេបលែងថយហើយលំមបដោហើយអត់ទាត់ស្ដាប់របស់ចន្ទ្រាទុកស្ដាប់មកទៅចូលគល់ផ្លូវចូលពីក្រុងថេប៣ស្ដាប់ថែមឆ្វេងណាតើរត់ម្ដងបានហៀនវាយតើហៀនវាយបានល្អមើលអត់ទាត់ឆ្វេងរបស់ចន្ទ្រាចូលពីក្រុងថេបោះចង្គង់ទល់ហើយក៏ចាប់បង្វិលមកជាយាមអូយនេះដោះបានអូយបាទលោកកញ្ញាកដៅទៅជាហាច់បាទយាយពេកចូលទៅទៀតបាក់ឆ្វេងស្ដាប់របស់ចន្ទ្រាទុកខែមួយទៀតទុកឆ្វេងរបស់ចន្ទ្រាពីរជើងទួតទួតអូយបាទទាត់ទៅលើដៃរបស់គុណក្រុងថេបតែម្ដងអត្ថអាស្ដាប់មួយទៀតបាក់ទុកឆ្វេងពីរជើងអត់បីជើងចាក់ទៀតដៃឲ្យអូយពីរជើងទួតទួតអូយបាទបញ្ហាដៃបាត់ហើយចន្ទ្រាថ្ងៃនេះទាត់ល្អមែនតើទាត់ឲ្យសុភលិកបាទចូលទៀតអូឆ្វេងអូយបាទខាវអាស្ដាប់បានមួយទៀតទាត់ឆ្វេងមួយទៀតទាត់ឆ្វេងពីរជើងអូយបាទអាចនឹងមកឈប់តែម្ដងក៏ល្អដែរតែគុណក្រុងថេបនៅតស៊ូទៀតហើយបាទយើងមិនផាត់ទឹកពួននេះទេតែខំខ្លាំងមែនតើទាត់ឆ្វេងទៀតហើយទាត់ឆ្វេងទាត់ឆ្វេងទាត់ស្ដាប់សោទៅវិញទាត់ឆ្វេងអូយបាទគិតពីដៃចូលមុខឆ្វេងមួយទៀតទាញបង្វល់មកទាញមកដោះក្លេបានហើយទុកជាប់តាមទេប្រច័ន្ទ្រានៅសល់32នាទីអាចផ្ដាច់បានអត់អត់ទាត់ឆ្វេង2ជើង3ជើងអត់បៃឆ្វេងទៀតទាត់ឆ្វេងទៀតទាត់ឆ្វេងទៀតអូយលោកយ៉ាងណាបញ្ឈប់បាត់ទៅហើយវាបាទថ្ងៃនេះឡាវច័ន្ទ្រាទាត់ល្អទេបងប្អូនបាទសូមហូឲ្យឡាវចន្ទ្រាមួយបាទប្រិមត្តទស្សនិកជនជាទីមេត្រីតាមរយៈលោកកញ្ញាកដាបញ្ជប់ការប្រកួតត្រឹមទឹកទី4ជ័យជំនះបានទៅលើគុណខ្មែរឡាវចន្ទ្រា